Types of rain ពាក្យទី1គឺដំណក់ទឹក precipitation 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 គឺសំដៅទៅលើវត្ថុរាវឬក៏ទឹកដែលបានកកើតឡើងនៅក្នុងបរិយាកាសហើយដោយក្រោយមកទៀតវាធ្លាក់មកកាន់ផែនដីនៅពេលដែលវាធ្លាក់មកកាន់ផែនដីនោះហើយដែលយើងហៅវាថាទឹកភ្លៀងនៅក្នុងភាសាអង់គ្លេសគេបានប្រើប្រាស់ពាក្យផ្សេងៗដើម្បីសម្គាល់ទៅលើភ្លៀងទាំងអស់នោះភ្លៀង rain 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 ភ្លៀងរលឹម drizzle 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 គឺសំដៅលើភ្លៀងធ្លាក់ដែលមានគ្រាប់ល្អិតៗឬស្រាលស្រាលភ្លៀងមួយប្រាវ shower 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 គឺសំដៅលើភ្លៀងមួយមេដែលបង្អុរចុះមកដែលមានរយៈពេលខ្លីភ្លៀងខ្លាំង downpour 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 គឺសំដៅលើភ្លៀងដែលខ្លាំងក៏ប៉ុន្តែវាមានតែរយៈពេលខ្លីឬក៏មួយប្រាវឬក៏គេប្រើប្រាស់ពាក្យមួយទៀតដែលគេហៅថា torrential rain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  គឺគេសំដៅលើភ្លៀងមួយមេដែលបង្អុរចុះមកយ៉ាងខ្លាំងភ្លៀងបើកថ្ងៃ sun shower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  គឺសំដៅលើភ្លៀងដែលកំពុងតែបង្អុរធ្លាក់មកហើយព្រះអាទិត្យក៏នៅតែបញ្ចេញពន្លឺពាក្យបន្ទាប់គឺភ្លៀងសពនិមិត្ត cloud seeding cloud seeding cloud seeding គឺសំដៅលើសកម្មភាពដែលគេយកសារជាតិគីមីយកទៅបាចនៅក្នុងបរិយាកាសឬក៏លើពពកក្នុងគោលបំណងដើម្បីធ្វើឲ្យមានភ្លៀងពាក្យបន្ទាប់គឺភ្លៀងទឹកកក sleet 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 គឺសំដៅលើភ្លៀងដែលមានដុំទឹកកកធ្លាក់មកហើយជាពិសេសគឺគេប្រើពាក្យថា sleet នៅក្នុងរដូវរងាពាក្យបន្ទាប់ភ្លៀងទឹកកកដែរក៏ប៉ុន្តែគេប្រើពាក្យថា hail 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 បាទ hail គឺជាពាក្យដែលត្រូវបានគេប្រើប្រាស់សំដៅទៅលើភ្លៀងដែលមានទឹកកកធ្លាក់មកក៏ប៉ុន្តែនៅក្នុងរដូវក្តៅសូមអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ